ផរគ្មានប្រដូចឃើញហើយព្រឹកព្រួយលោកលួយមេត្រីអ្នកត្រូវសំដំឡងខំឲ្យភ្លេងទុកភ័យគេគិតស្រមៃតែស្រីមួយទេខលណាំងនឹកណាំងប្រទាំងតាទុំជោគជួងដូចគេវាយដំគ្រាមក្រមឥតលះហាទោះខំកាត់ចិនក៏ឥតបានផលអ្វីដែរនៅតែនឹកស្នេហ៍ស្នេហ៍ស្នេហ៍រាល់ថ្ងៃតើធ្វើមិនដេញនឹងក្លែងខាងមានមុនស្នេហ៍ដូចដួងខែរះពេញរះស្មីពេលញញឹមសងខឹមជាប់ក្នុងហាឫទ័យឲ្យអាឡ័យអាឡ័យគ្មានស្បាយជានីបាកាយប្រឆ្ងាយពីក្លិនមានរិទ្ធប្រហែលជីវិតងងឹតអស់ហើយព្រោះស្គាល់តែទុំសុកសលសោះសូនអូនអើយអស់បានយល់ត្រើយនៃក្នុងវាសនាអ្នកណាយវាសនា